លោកលោកស្រីប្រិមិត្តទូរទស្សនិកជនជាទីមេត្រីថ្ងៃទី12ធ្នូនេះគឺជាទិវាជាតិប្រឆាំងនឹងការជួញដូរមនុស្សដូច្នេះនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជំវិញបញ្ហានេះប្រទេសកម្ពុជាបានយកថ្ងៃទី12ធ្វើជាថ្ងៃទិវាជាតិប្រឆាំងនឹងអំពើជួញដូរមនុស្សដើម្បីរំលឹកនៅលើអ្វីដែលយើងបានចុះហត្ថលេខានៅប្រទេសអ៊ីតាលីនៅទីក្រុងប៉ាឡេមក្នុងឆ្នាំ2000អង្គការសហប្រជាជាតិលោកបានគេហៅថាលោកបានយកពិធីសារក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរបន្ថែមទៅលើអនុសញ្ញាអូក្រិដ្ឋកម្មឆ្លងដែនដែលមានអង្គការចាត់តាំងនោះមានពិធីសារបន្ថែមនឹងពាក់ព័ន្ធទៅលើការប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរយើងបានសញ្ញាទាំងអស់គ្នានៅអង្គការសហប្រជាជាតិថ្ងៃ12ធ្នូឆ្នាំ2000នេះខ្ញុំសប្បាយចិត្តដោយសារមានការចូលរួមពីរដ្ឋាភិបាលក៏ដូចជាយើងឃើញថាមានមនុស្សមកពីគ្រប់មជ្ឈដ្ឋានទាំងអស់មិនថានិស្សិតមិនថាកងរាជអាវុធហត្ថឬក៏ប៉ូលីសហើយយើងគិតថានៅសង្គមខ្មែរយើងហ្នឹងឯងគឺយើងទទួលស្គាល់ហើយគឺថាមានការជួញដូរនៅប្រទេសខ្មែរហើយក៏មានការប្រយុទ្ធប្រឆាំងនឹងការជួញដូរដែលយើងលើកថ្ងៃទី12នេះសម្រាប់ថ្ងៃប្រយុទ្ធប្រឆាំងការជួញដូរ Today was very encouraging the first lady had very strong remarks of condemnation against human trafficking and it was very encouraging to see the government take a very strong stance against human trafficking សកលភាវូបនិច្ចកម្មផ្ដល់គេហៅថាលក្ខណៈមួយដែលអាជីវកម្មនឹងវាងាយស្រួលជាងមុនទៅទៀតអញ្ចឹងបានយើងត្រូវតែប្រុងប្រយ័ត្នប្រទេសនីមួយៗត្រូវតែប្រុងប្រយ័ត្នជាងមុនទៅទៀតដោយសារសកលភាវូបនិច្ចកម្មនឹងបង្កលក្ខណៈងាយស្រួលឲ្យពួកនឹងធ្វើកាន់តែស្រួលទៀតហើយប្រឈមមុខនឹងគ្រោះថ្នាក់តិចតួចនេះជាបញ្ហាចំពោះរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលក្នុងពិភពលោកយើងត្រូវតែចាប់ដៃគ្នាថាយើងត្រូវតែប្រយុទ្ធប្រឆាំងរកវិធានការនៅក្នុងពិភពលោកប្រយុទ្ធប្រឆាំងនឹងមានន័យថាមិនមែនតែនៅក្នុងប្រទេសទេយើងត្រូវតែពេលណាពួកនឹងចេញពីប្រទេសយើងត្រូវតែប្រទេសមួយទៀតនឹងត្រូវតែចាប់ជួយចាប់យើងអញ្ចឹងមានន័យថាយើងត្រូវចាប់ដៃគ្នា Certainly we have hope and I think because of our common dignity of fellow man and our responsibility to one another as the first lady said today I think we all have a responsibility to have hope and to continue to fight to eradicate human trafficking